ังสนายอัตถังพี่ไปตีมวยรวมสำแดงดาวแคมมิดแจมิกันสกุลวัฒน์คณรุตเอมี่กลิ้นประทมอันนะลาพนิกปรุงสินีรัตนสุภาท้าระเข็บเพชรสดใสพร้อมแต่งดารากิตยุจีชานรูปตีทำเท่าไรถ้าควรได้รู้จากที่เธอนั้นทำไว้เท่าไรให้เธอจดจำไว้จะเอาคืนจนสาสมกระใจพร้อมอ่ะลูกนี้ตัดบุญบักเกิดย่ามาผลิตกรรมอันตรีนั่งตะตัวบ้านมือเรืองอัดกระทำร้อมตำแหน่งตำแหน่งตู้รัพย์เลขพระมรหัสปี434481พร้อมออกกันถึงแม้ว่าเธอจะไปอยู่ตรงไหนมันจะไกลแสนไกลยังไงจะตามให้จนได้เจอและฉันจะทำทุกอย่างเพียงให้เธอมีได้สุขใจฉันเคยช้ำเท่าไรเธอต้องได้รู้เจ็บที่เธอนั้นทำไว้เท่าไรให้เธอจดจำไว้และหัวใจจากที่เธอนั้นทำไว้เท่าไรให้เธอจดจำไว้จะเอาคืนจนสะสมกระใจชีวิตเธอมีค่าอะไรหายใจต่อไปก็เปลืองลมฟ้าเธอต้องชดใช้ขึ้นมาทั้งน้ำตาและหัวใจสับแบบสับยาง
គេហើយនឹងពួកវាបានធ្វើចំពោះកូនខ្ញុំសូមសងសឹកលើកលំបាយនៃចិត្តរចាត់ឆ្នាំคนที่ทำให้ทรมานเพราะรักและยอมเชื่อใจจากนี้ฉันขอสาบานจะไม่ยอมให้เธอสุขใจฉันเคยทำเท่าไรเธอควรได้รู้จากที่เธอนั้นทำไว้เท่าไรให้เธอจดจำไว้จะเอาคืนจนสาสมแก่ใจชีวิตเธอมีค่าอะไรหายใจต่อไปก็เปลืองลมฟ้าเธอต้องชดใช้คืนมาซึ่งน้ำตาและหัวใจដល់8ឆ្នាំកន្លងផុតទៅมันจะไกลแสนไกลยังไงจะตามให้จนได้เจอและฉันจะทำทุกอย่างเพียงให้เธอไม่ได้สุขใจฉันเคยทำเท่าไรเธอต้องได้รู้จะทำไว้จะเอาคืนจนสาสมแก่ใจแม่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 กำลังระบักชิมตลับมาไปให้ឡើងខ្ញុំអស់ហើយម៉ែកូននេះណាត់ម៉ាក់ប្រាប់ហើយមែនទេថាកំលែងអីបែបនេះម៉ែគឺណាត់ចង់ដឹងថាកម្លាំងរបស់ណាត់អាចធ្វើអ្វីបានខ្លះណែកូនចង់ធ្វើជាសត្វចម្លែកអីលោកប៉ាតែបើខ្ញុំអាចបញ្ជាក់បានគឺពិតជាអស្ចារ្យណាស់មែនទេប៉ុន្តែម៉ាក់មិនចូលចិត្តទីកូនចាអឺម៉ាក់ចៃដន្យខ្ញុំមានណាត់ត្រូវប្រឡងត្រូវប្រមូលពិន្ទុអញ្ចឹងខ្ញុំទៅសិនហើយជម្រាបលាចាអេមើលចប់បងណាត់ឈប់សិននិយាយគ្នាមិនតាន់ចប់ទេហើយកំឡុងដែលកូនរបស់យើងមានជាស្នាដៃឬក៏ជាពាក្យបណ្ដាសាអំណាចណាបងបើប្រើក្នុងផ្លូវត្រឹមត្រូវគឺវាជាស្នាដៃប៉ុន្តែបើប្រើក្នុងផ្លូវខុសវិញវាជាពាក្យបណ្ដាសាដ៏អាក្រក់មួយអូនណាបង
ពៀមិនរងាប់ដល់ការចងពៀទេគុំនុំដល់ខ្លាំងខ្លាកិច្ចសន្យាឆ្លងអ៊ុំភាពងងឹតបានវិលមកជួបគ្នានឹងធ្វើឲ្យយោវិលទៅរកទីកន្លែងដែលធ្លាប់រស់នៅទីកន្លែងដែលធ្លាប់ដើរសុំឲ្យបញ្ចប់ត្រឹមនឹងទៅចុះពេលវេលាពាក្យអតិថិតដែលនឹងខ្លាយទៅជាការពិតអូអូយសំទោសបងសំទោសមិនអីទេចេះអោះអ្នកលកាងាប់ហើយប្រឡងអូយដល់មកហើយសូមអនុញ្ញាតអ្នកគ្រូកលែងអង្គុយរបស់ខ្ញុំណៃណាពិតមែនហើយកលែងអង្គុយរបស់នាងណៃណាអឺនាងប្រឡងនៅក្នុងថ្នាក់នេះដែរចាខ្ញុំរៀននៅថ្នាក់នេះមិនមែនទេហើយក្មេងសិស្សសាលាទាំងអស់ជាមិត្តរបស់នាងឯងមិនមែនទេមានបានសិស្សសាលាទេមានចេះប្រហែលជាខ្ញុំភ្លេចនៅផ្ទះហើយចេះនាងនេះណាមិនបានរៀននៅសាលានេះទេមើលឈុតដែលនាងស្លៀកចុះបាទអ្នកគ្រូមកនេះបាទនាងតាមអ្នកយាមសាលាទៅទៅជួបគ្រូផ្នែកគ្រប់គ្រងជាបន្ទាន់សុំជួយបាទมันមានទីខ្ញុំរៀននៅទីនេះលោកគ្រូចង់ប្រាប់ថាខ្ញុំមិនបានរៀនដល់របៀបណាឈុតក៏មិនមានបានសិស្សសាលាក៏មិនមានมันមានឈ្មោះនៅក្នុងប្រវត្តិសិស្សសាលាទីនេះតើនាងឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅកញ្ញារដ្ឋមន្ត្រីថ្នាក់ទី12មិនក៏ថាមិនមានខ្ញុំបាក់ឲ្យលោកគ្រូមើលអត់ទេណែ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 នាងសុំជួយជួយទៅក្រៅសិនទៅអត់ទេខ្ញុំមិនទៅណាទាំងអស់ខ្ញុំសុំនិយាយថាខ្ញុំរៀននៅទីនេះខ្ញុំនឹងបាក់ឲ្យលោកគ្រូមើលអីម៉ាអីម៉ាលោកគ្រូអីម៉ាខ្ញុំបាក់ឲ្យមើលវិញនាងឡប់សតិឬក៏ញៀនថ្នាំបើអញ្ចឹងខ្ញុំឲ្យប៉ូលីសនាំនាងទៅអត់ទេខ្ញុំមិនទៅទេខ្ញុំមិនទៅទេនាងបានទទួលហើយកំពុងតែមើលហើយចុះគិតថាជួយមុននិយាយបាននៅពេលណាឡនណាខ្ញុំគិតថាមានការកែសម្រួលបន្តិចបន្តួចដែរចង់ឲ្យវាថោកជាងនេះបាទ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 ជំរាបលាអឺអេម៉ាការងារនៅសុតិសានគ្មានបញ្ហាទេហ៎គ្មានបញ្ហាទេចឹងជួយឆែកមើលភ្នៅដែលចូលមកនៅពេលរសៀលផងអូខេអ្នកនឹងប៉ានីតាមែនទេមែនហើយអើខ្ញុំសុំឆ្នាំឈឺក្បាលពីបីក្រុមមកណាអញ្ចឹងធ្វើអីធ្វើទៅនាំតែឈឺក្បាលហេតុអីបានជាលោកគ្រីតមិនព្រមលុបចោលការងាររបស់អ្នកនឹងប៉ានីតាទៅការងារគឺការងាររឿងផ្ទាល់ខ្លួនវាជារឿងផ្ទាល់ខ្លួនអេប៉ុន្តែខ្ញុំយល់ថាអ្នកនឹងប៉ានីតាគេយករឿងទាំងពីរនេះមកពាក់ព័ន្ធជាមួយគ្នាណាអើការងារក្រុមទី8អូខេទេបាទអូខេពុកគ្រីតាអាមេងជម្រាបសួរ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 ហើយចាំមកដល់របៀបណាហ្នឹងប៉ាម៉ាក់អត់មកជាមួយទេហ៎ម៉ាក់មិនមកទេប៉ុន្តែម៉ាក់ផ្ដាំសួរថាពេលណាទៅពុកគ្រីតមានសោះសាទថ្មី
គូព្រេងរបស់ពូហ៎មិនតាន់កើតទេអេមិនមែនបំភ្លេចប្រពន្ធដែលស្រាប់ទៅមិនបានទេឯងនេះជើងល្អដល់ហើយគឺខ្ញុំធ្លាប់លឺប៉ាម៉ាក់និយាយប្រាប់ថាប្រពន្ធរបស់ពូក្រិតស្អាតខ្លាំងណាស់នឹងគឺ18ឆ្នាំហើយពូក្រិតនៅបំភ្លេចបន្តបានទៀតណាស់ក្មួយមេងទៅផ្ទះងូតទឹកងូតអីទៅដើរតែខ្លួនឯងបានណាបានអញ្ចឹងចាំជួបគ្នាណាមិនគិតរកใครไม่เคยสักวันจนในความจริงความฝันก็รักเธอและเมื่อฟ้ากำหนดไว้สุดท้ายให้ฉันและเธอต้องจากกันแต่ฉันยังคงเหมือนเดิมอ่อนดังที่เหมือนเดิมอย่างนั้นต่อให้วันเวลาเปลี่ยนไปแต่ว่าใจไม่เคยเปลี่ยนตามสักครั้งจะบอกผ่านดาวบนฟ้าจะบอกว่ายังรักฉันยังลูกครูยังนักชมสมนอมเนียงเตอร์ปินเนตเต็กโนมนะป๊อปลิสันบ้านสมจืนอัตติขยมมันบ้านปลาทรามันบ้านเย็นทรามเต้นนะนี่เนี่ยអត់បែរអ្នកនេះសួរគេមកតើប្រាក់មិញនេះគេក៏បោកបាល់ត្រូវខ្ញុំដែរអ្នកអូនទាំងបីចាំបោកបានទេដែលបោកបាល់ចាំបងហើយសុំទៅបោកបងប្រាប់ថាមិនអីទេនោះណាចាំបានទេចាំបានទេអាយធ្លាប់ឃើញបងម្នាក់នេះទេអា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 ស្អីគេអញ្ចឹងអកព្រឹកមិញមកសាលារៀនមកប្រមាណខ្ញុំមិនដឹងទេគេបបាយមកចាំខ្ញុំហើយនាឡិកាក៏ងាប់ហើយក៏មើលមិននាឡិកានៅល្អអន្តើទៅឡើងឡានទៅខ្ញុំនឹងនាំនាងទៅផ្ទះរួចហើយអញ្ជើញអាណាព្យាបាលទៅប៉ុបប៉ូលីសទៅប៉ុន្តែឆាប់ឡើងទៅលោកគ្រូខ្ញុំលាសិនហើយបាទបាទដែលខ្ញុំអភ័យទៅឲ្យទីគ្មានថ្ងៃដែលខ្ញុំអហោសិកម្មឲ្យពួកគេទីគ្មានថ្ងៃឡើយអ្នកនាងបនិតាសុំជួយអញ្ជើញសួស្តីស្ថាបនិកដ៏សង្ហាសួស្តីអ្នកនាងបនិតាប្រាប់ច្រើនដងហើយថាកុំហៅអ្នកនាងឲ្យហៅថាភៀវរូបស្អាតអញ្ជើញគួយអត់ទេគឺខ្ញុំតាំងចិត្តមកបបួលគ្រីតទៅញ៉ាំកាហ្វេនៅខាងក្រៅអអ្នកនាងបនិតាគឺការងាររបស់ខ្ញុំច្រើនបែបនេះខ្ញុំមិនអាចទៅបានទេ
ប៉ុន្តែការងាររបស់គ្រីតជាការងាររបស់ខ្ញុំទាំងអស់មែនទេតែខ្ញុំមិនមែនមានតែនាងម្នាក់ដែលជាអតិថិជននោះទេប៉ុន្តែមិនអាចបដិសេធបានទេមែនទេថាខ្ញុំជាមួយធំជាងគេអឺខ្ញុំគិតថាយើងនិយាយពីសភាពការងារវិញទៅណាអ្នកនាងតាអ្នកនាងខ្ញុំយល់ថាកំតន់អីខ្ញុំបើកឡានមកពីនឿយហត់ហើយក៏ក្តៅទៀតនាងកាន់ចង្កូតឡានរហូតនឿយហត់ដល់ហើយគ្រីតគ្រីតច្បាច់ឲ្យខ្ញុំតិចបានទេខ្លាំងតិចមកគ្រីតអឺស្រួលខ្លួនដល់ហើយនាងខ្ញុំកាន់ចង្កូតមករឹងដៃដល់ហើយអត់អញ្ចឹងហ៎នេះនាងតាជិះម៉ូតូមកមែនទេក្រិតនេះពូកែនិយាយដល់ហើយណូដល់ផ្លូវបបែកហើយទៅណាទៀតទៅអឺបាត់ស្ដាំឆ្វេងចាបាត់ឆ្វេងទៅរហូតរួចហើយក៏តិចទៀតដល់ហើយណែនេះនិយាយបែបនេះច្រើនដងហើយណាតិចទៀតតិចទៀតនេះនាងញៀនឆ្នាំទៀតដល់នេះជួយផងជួយផងអើនោះហើយផ្ទះនោះហើយផ្ទះរបស់ខ្ញុំខាងមុខនោះហើយដល់ហើយចាសួស្ដីបាទមានការអេខ្ញុំមកប្រើទីជួយផងជួយផងមិនមែននេះនៅផ្ទះនេះដែរទេមិនដែលឃើញទេអត់ទេខ្ញុំនៅទីនេះណាប្រកមិននេះគឺខ្ញុំបាននិយាយជាមួយប៉ាម៉ាក់ទៀតផងហើយក៏រៀបចង្ហាន់ប្រកែកលោកទៀតឡើងខ្ញុំទៅអ្នកនឹងប៉ូលីសឡើងខ្ញុំបានហើយណានាងត្រូវនាំទៅប៉ូលីសហើយប៉ូលីសទៅធ្វើអីមិនទៅទេដល់ផ្ទះហើយទៅប៉ូលីសធ្វើអីទៅឡើងខ្ញុំទៅខ្ញុំមិនទៅទេលោកប៉ូលីសឡើងខ្ញុំនាងត្រូវទៅរងាប់អារម្មណ៍នៅប៉ូលីសទៅចាំជឿអាណាព្យាបាលទៅតាមក្រោយអាណាព្យាបាលទៅធ្វើអីទៅគឺនេះផ្ទះរបស់ខ្ញុំហើយប៉ាតើតើណានាងសុំជួយឡើងខ្ញុំទៅប៉ាប៉ាអើយចូលឡានទៅជួយផងជួយខ្ញុំផងជួយផងในใจที่เจ็บช้ำมินกะไอ้ไปลิ้มมาถั่วไอ้นั่งอ๋อเมียนเขมรปราบทาเกทลอบรูในตีนี้จะมวยปามะระบอกกี้ไม่ก็มปราบเกทาตีนี้คือจะกรมหุนเขมรนานาในตีបាទប៉ុន្តែគេក៏អុកឡុកខ្ញុំយល់ថាប្រហែលជាពួកបោកប្រាស់ហើយបានជាប៉ូលីសចាប់ខ្លួនទៅឆាប់ឡើងឡានទៅគ្រីតកុំឲ្យយឺតពេកកាំប៉ុទៅខ្ញុំមិនបាច់ទៅក៏បានដែរអូយមិនបានទេខ្ញុំទុកចិត្តលោកតែម្នាក់ឯងប៉ុណ្ណោះអ្នកផ្សេងវិញខ្ញុំមិនទុកចិត្តទេឆាប់ទៅទៅអមអមមានកន្លែងសាក់ថ្មទូរស័ព្ទម៉ាក់នេះទេមើលទៅដូចជាមិនចេះនិយាយទេមកបំផ្លាញនេះ
អាឡូម៉ាដល់ផ្ទះពូក្រិតហើយនៅកូនដល់ហើយម៉ៃនាងខ្ញុំបានទៅសួរស្ដីពូក្រិតដល់ការិយាល័យទៀតផងចុះរំខានពូក្រិតអីដែរទេអូយមិនរំខានទេហើយប្រហែលជាមិនសូវទំនេរនោះទេព្រោះពូក្រិតគាត់ចាប់រវល់រហូតអើហើយចុះរឿងដែលឲ្យសួរនោះគេសួរហើយឬនៅប៉ាផ្ដាំសួរថារឿងដែលប៉ាឯងឲ្យសួរនោះតើសួរហើយនៅអូសួរហើយចាពូក្រិតប្រាប់ថាគូប្រេងគេមិនតន់កើតក្រិតគេប្រាប់ថាគូប្រេងគេមិនតន់កើតប្រហែលជាចាំប្រពន្ធដើមគេនោះហើយណែបើចង់ដឹងថាប្រពន្ធដើមគេជាអ្នកណានោះគឺត្រូវតែមកសួរប៉ាឯងអូយមិនក៏ចាំបាច់សួរអីតាមក្រោយចុះជួបមិញកែវហើយណែកូនអូយមិនតន់ជួបទេចុះមានផ្លេចដែរមិនជួបទេគឺខ្ញុំមិនចង់ជួបទេមានកាអីប្រាប់ច្រើនលឹកច្រើនសាហើយថាបើមិនហៅទេក៏មកចាចាអ្នកណាប្រាប់ឲ្យមកមើលមុខខ្ញុំចាលោកស្រីនិយាយឲ្យច្បាស់លោកស្រីចាមានរឿងអីនេះធុបបែកមកចាកូនបង្កេតចាបានអញ្ចឹងប៉ណ្ណឹងចុះម៉ាក់ជម្រាបលាកុំចិញ្ចេះហើយកុំរពឹសពេកដឹងទេអញ្ចឹងជួយមើលថែប៉ាផងបងអ្ហាកូនផ្ញើឲ្យអូនមើលថែបងបានអញ្ចឹងផ្ដាំប្រាប់កូនផងថាប៉ារបស់គេគេចមិនផុតពីដៃម៉ាក់របស់គេនោះទេប្តីប្តាអូយខ្ញុំមិនបាននិយាយអីនោះទេម៉ាក់ម៉ាក់ថាឲ្យប៉ារបស់ឯងតើសំណាងល្អណាស់កូនចាស្រឡាញ់ម៉ាក់ណាចាជម្រាបលាមកដល់ក៏ប្រើទូរស័ព្ទនិយាយយូរដល់ហើយណោះទូរស័ព្ទផ្លូវឆ្ងាយវាមិនថោកទេគឺជម្រាបសួរមិនកែទូរស័ព្ទដៃខ្លួនឯងក៏មានមិនក៏មិនចេះប្រើគឺអស់ថ្មចុះនេះប៉ារបស់នាងយ៉ាងម៉េចទៅហើយនៅស្រឡាញ់ជាមួយម៉ាក់នាងទេអើមិនកើមិនរយកោខ្លះទេក៏មិនចេះមកស្នាក់នៅផ្ទះអ្នកដតីចេះក្រែងចិត្តខ្លះទៅទឹកភ្លើងអីកំប្រាខ្ជិះខ្ជាយពីម្ដាយនាងរើចេញទៅហើយមិនបានជួយចេញថ្លៃនោះថ្លៃនេះអីប្រមាណទេប៉ុន្តែផ្ទះនេះនៅតែជាឈ្មោះរបស់ម៉ាក់នាងចង់សាកជាមួយខ្ញុំមែនទេបានចឹងខ្ញុំសុំលាសិនអារឿងជីណាបើវាមិនល្អមានបញ្ហាត្រូវប្រាប់ខ្ញុំបើមិនចឹងទេដើមផ្កាខូចអស់ហើយយល់ទេអឺហើយចុងរឿងដែលឃើញដបស្រាននោះរកម្ចាស់ឃើញហើយឬនៅល្អណាស់បើលើកក្រោយខ្ញុំចាប់បានថាអ្នកណាផឹកស្រានៅពេលម៉ោងធ្វើការងារខ្ញុំមិនកាត់ប្រាក់ខែទេតែខ្ញុំនឹងដេញចេញពីការងារតែម្ដងបាទធ្វើការទៅឆាប់ឡើងបងបងអូអរគុណស្ងប់អារម្មណ៍ខ្លះទៅពេលខ្លះយើងកាច់ខ្លាំងពេកគេមិនហ៊ានសារភាពទេហើយចុះពេលធ្វើមិនក៏មិនខ្លាចបងស្អប់ខ្លាំងណាស់ពួកដែលគ្មានរបៀបគ្មានវិន័យនោះចាដឹងហើយចាថាជាទាហានជើងចាចុះនេះកូនមិននៅមិនដឹងជាឆ្លោះជាមួយអ្នកណាគឺអបសោកចុះបងមិនផ្លាច់ចិត្តមែនទេហើយបងសុំរឿងផ្សេងចុះ
បងមិនចង់ឲ្យកូនឃើញចាស់ចាស់ឈ្លោះគ្នាទេប៉ុន្តែយើងនឹងគេមិនជួបគ្នាអស់មួយជីវិតមែនទេបងដឹងហើយមិនមែនបងទេដែលមិនចង់ជួបប្អូនរបស់អូននោះមិនបានជានឹងកែគេចង់ចិត្តឈឺចាប់បែបនេះរឿងកន្លងហួសច្រើនឆ្នាំហើយអ្នកដែលមិនស្គាល់ការអាប់អោនគឺមិនចេះកាត់ចិត្តងាយៗនោះទេអាស្អីគេចេះអាយលួយរបស់គេមែនទេចូលទៅអង្គុយទៅខ្ញុំអត់បានលួយទេអង្គុយចុះលែងខ្ញុំទៅលែងខ្ញុំទៅខ្ញុំមិនដឹងអីទេលែងខ្ញុំដល់ក្នុងដៃខ្ញុំទៅហេហេអាយអាយចង់រត់អាយចង់រត់នៅស្គីបនៅស្គីបនៅស្គីបស្អីគេចេះនៅស្គីបអូកូនលែងខ្ញុំតែយ៉ាងម៉េចទៅឲ្យកូនហ៎កូនមិនអីទេកូនអស់អីហើយណាអស់អីហើយខ្ញុំជាកូនរបស់ម៉ាក់មែនទេណាត់កូនជាកូនរបស់ម៉ាក់ណាកូនមិនអាចជាកូនរបស់អ្នកដទៃបានទេសុំទោសបាទកូនរបស់នាងមានអាការៈបែបនេះញឹកញាប់ទេគឺម្ដងមកកាលកាលពីនៅក្មេងខ្ញុំយល់ថានាងគួរតែមើលថែឲ្យបានល្អពេលទំនេរគួរតែនាំគេទៅជួបគ្រូពេទ្យផ្លូវចិត្តខ្លះទៅមិនចាំបាច់ទេកូនស្រីរបស់ខ្ញុំធម្មតាល្អណាស់ម៉ាមិនអីទេកូនអស់អីហើយមិនអីទេណាអស់អីហើយកូនខ្ញុំធម្មតាប៉ិនមែនទេម៉ាកូនម៉ាក់យល់ថាមនុស្សយើងនេះណាវាអាចនឹងភ្លេចបានងាយៗណាកូនអត់ខោអាចមិនបានដោតភ្លើងបែបនេះគេហៅថាភ្លេចទិញរបស់មិនបានបង់លុយហើយមិនយកលុយអាប់បែបនេះគេហៅថាភ្លេចតែការដែលសមាសម័យពេញមួយថ្ងៃបែបនេះខ្ញុំឈួតតែដឹងម៉ាក់អត់ទេកូនអត់ទេកូនមិនបានខាតអីទេកូនណែកូនមើលម៉ាក់ចោះម៉ាក់នេះណាក៏ធ្លាប់គិតថាម៉ាក់ជាអ្នកដតីដូចគ្នាណាកូនម៉ាក់យល់ថាមនុស្សយើងនេះណាគឺអាចមានមនោសញ្ចេតនាសពបែបសពយ៉ាងណាកូនចោះខ្ញុំគិតថាខ្ញុំជាអ្នកណាគឺជាកូនរបស់ម៉ាក់នោះអីកូនមិនអាចជាអ្នកដតីបានទេម៉ាក់យល់ថាកូននេះណាកុំគិតច្រើនពេកណាកូនណាត់បានហើយកូនណាត់បានហើយកូនណ
ណាស់កូនយមិនដែរយមិនដែរកូនបាត់ទៅកូនកូនในใจที่เจ็บช้ำเมื่อนาครบยางถ้วยบานละออกก็มาคุยค่าได้ซะถ้วยบานละออนะก็มีคิดเชื่อยังไม่โอเคตีบานนี่นะต่อเตอร์คือตระจับมันต่อเตียดหายหายนี่รู้อยู่รอหายไหมตีលោកនីកនជំរាបសួរជំរាបសួរលោកគ្រីតជំរាបសួរអ្នកនេះប៉ានីតការងារយ៉ាងម៉េចដែរអឺគ្រប់យ៉ាងរួចរាល់អស់ហើយនៅមានបញ្ហាត្រឹមតែសសវាមិនតាន់ស្ងួតបើសិនជាភ្លៀងធ្លាក់មកខ្ញុំមិនហ៊ានចាក់ទៀតទេដើម្បីការពារសុវត្ថិភាពខ្ញុំយល់ស្របនៅនឹងតាការងារដូចជាគ្មានបញ្ហាអីទេអេខ្ញុំគ្រាន់តែចង់ឲ្យស្ថាបនិកលេខ1មកមើលការងារដល់ខ្លួនឯងប៉ុណ្ណោះលោកនីកននេះក៏អាចទុកចិត្តបានដែរហើយម្យ៉ាងទៀតណាខ្ញុំក៏មកមើលញឹកញាប់ណាស់អឺលោកគ្រីតខ្ញុំសូមលាសិនហើយព្រោះថាទៅមើលការងារខាងនោះបន្តិចទៀតបាទសូមជឿតាមស្រួលបាទបាទតោះទៅទៀតនីតាយើងមិនមែនទៅតែស្គាល់គ្នាទេយើងទាំងពីរនាក់ស្គាល់គ្នាយូរមកហើយបើមានអ្វីកើតឡើងរវាងយើងទាំងពីរនាក់នោះវាក៏កើតយូរហើយដែរមនុស្សស្លាប់ហើយគ្មានថ្ងៃរស់ឡើងវិញនោះទេនេះនិយាយពីរឿងអីគឺវរដានោះអីលោកកំពុងតែរងចាំក្តីសមាសម័យណាក្រីតខ្ញុំមិនបានចាំនរណាទេតែលោកគិតពីខ្ញុំមិនផុតនោះទេមែនមើលฟ้ากำหนดไว้ให้ฉันนั้นรักแค่เธอเพียงเท่านั้นไม่คิดรักใครไม่เคยสักวันจนในความจริงความฝันก็รักเธอและเมื่อฟ้ากำหนดไว้สุดท้ายให้ฉันและเธอต้องจากกันแต่ฉันยังคงเหมือนเดิมอย่างนั้นต่อให้วันเวลาเปลี่ยนไปแต่ว่าใจไม่เคยเปลี่ยนตามสักครั้งจะบอกผ่านดาวบนฟ้าจะบอกว่ายังรักฉันยังอธิษฐานถึงเธอหากว่าเจอกันอีกครั้งจะยอมทำทุกอย่างฉันยอมหมดชีวิตแค่เพียงขอให้เธอไม่จากไปถ้าฉันรู้ในเหตุผลคนฉันนั้นก็คงจะเข้าใจสิ่งไหนที่ฉันได้เคยทำร้ายเธอต้องเสียใจบอกฉันต้องทำอย่างไรที่จะทำให้เธอกลับมาดังเดิมแม่กูអង្គុយអធិដ្ឋានអីគឺក្រំតាអធិដ្ឋានឲ្យខ្ញុំដឹងថាមានរឿងអ្វីកើតឡើងចំពោះខ្ញុំណាមួយរួចហើយក៏
សូមឲ្យការពិតបង្ហាញណាស់ថ្ងៃនេះម៉ាក់សូមអរគុណណាស់ដែលកូនបានជួយជីវិតម៉ាក់ប៉ុន្តែថ្ងៃក្រោយកូនត្រូវសន្យាថាកុំធ្វើបែបនេះដាក់អ្នកដទៃទៀតណាកូនខ្ញុំសុំទោសណាស់ម៉ាក់គឺខ្ញុំភ័យពេកប៉ុន្តែនៅពេលដែលម៉ាក់វិញតែត្រូវឡានបុកនោះខ្ញុំក៏ឃើញមនុស្សស្រីម្នាក់ទៀតត្រូវឡានបុកដែរត្រង់នោះគឺមានតែម៉ាក់ម្នាក់គត់តែកូនឃើញម៉ាក់ជាអ្នកដតីដល់របៀបណាទៅម៉ាក់យុធាគ្មានអីទេកូនកុំគិតច្រើនពេកណាចាំម៉ាក់ខ្ញុំសប្បាយចិត្តណាស់ដែលបានកាត់មកជាកូនរបស់ម៉ាក់ម៉ាក់ក៏សប្បាយចិត្តដែរកូនណាត់ណាត់កមុនអេនិយាយគ្នាសុកសុកគេលក់បែបនេះមែនទេកូនខ្ញុំងងុយណាស់ម៉ាក់ខ្ញុំណៃណាស់អញ្ចឹងសម្រាប់ទៅកូនចាគេងទៅរីត្រីសុស្ដីណាកូនអដាមរីត្រីសុស្ដីប៉ាផងណាលោកប៉ាមិនតមកវិញទេកូនកូនគេងទៅណាឯនេះគួរតែទៅធ្វើជាគ្រូទាយទៅម៉ាក់ផ្ដាំប្រាប់ប៉ាផងណាថាបបោដែលលោកប៉ាទិញមកទុកកំដៅញ៉ាំស្អែកនេះពេលព្រឹកបបោអីបងមកវិញហើយឯងអឺអាណាកូននេះណាទិញបបោមកផ្ញើបបោផ្ញើកូននេះអាការៈគេរើឡើងទៀតហើយឯងស្មានថាបាត់ហើយតាអាការៈបែបនេះវិលមកទៀតឲ្យតល់តែបានលើកនេះណាធ្ងន់ធ្ងរជាងលើកមុនទៀតណាបងគេមិនដឹងជាកើតអីទេរហូតដល់ប៉ូលីសនាំគេទៅរងាប់អារម្មណ៍នៅប៉ុស្តិ៍ប៉ូលីសនេះមិនដឹងថាយើងគិតត្រូវឬក៏អត់ទេដែលមិនព្រមនិយាយប្រាប់ពីកម្លាំងដែលកូនរបស់យើងមានប្រាប់ដល់អ្នកដទៃយើងនិយាយគ្នាហើយអ្នកបងថាយើងមិនព្រមឲ្យកូនយើងខ្លាចជាសត្វចម្លែកទេតែបើកូនយើងខ្លាចជាបែបនេះតើគេហៅថាអីទៅកម្លាំងចិត្តប្រភេទខ្លាំងក្លាអឺហើយចុះបើសិនជាកូនគិតថាខ្លួនឯងជាអ្នកដទៃវិញនោះឬក៏គេដឹងនៅអ្វីដែលយើងមិនដឹងគេមិនមែនគិតទេប៉ុន្តែគេជាកូនយើងមិនអាចខ្លាចជាអ្នកដទៃបានទេគឺអូនពពោះគេដល់ទៅ7ខែកូនយើងនេះ7ខែក៏កើតហើយបងគេមិនស្ដាប់អ្នកណាតាំងពីនៅក្នុងពោះធម្មជាតិទុកគេមិនឈ្នះផងចុះរឿងអីគ្រាន់តែជាមនុស្សធម្មតាដូចជាយើងណែអូនកូនកើត7ខែមានច្រើនណាស់ណាអូនដឹងទេកុំគិតច្រើនទេប៉ុន្តែកូនណាត់ជាកូនរបស់យើងគេជាកូនរបស់យើងណាបងអូនមិនចង់បាត់បង់គេទេយ៉ាងណាក៏ដោយគេក៏ជាកូនរបស់យើងគ្មានថ្ងៃជាកូនរបស់អ្នកដទៃបានទេ
ระมมกรึบชมเต็งมวยนี้ในใจที่เจ็บช้ำคนที่ทำให้ทรมานเพราะรักและยอมเชื่อใจจากนี้ฉันขอสาบานจะไม่ยอมให้เธอสุขใจฉันเคยช้ำเท่าไรเธอควรได้รู้จะทำไว้จะเอาคืนจนสาสมแก่ใจរដាចាំតែណារដាគួរតែទៅផ្ទះវិញសិនល្អទេរដារបងជាប់គ្នាតាខ្ញុំជូនទៅវិញក៏បានដែរតែខ្ញុំមានរបស់ឲ្យណាអេបាត់តាណាអញ្ចេះចាំថ្ងៃក្រោយក៏បានដែរលោកគ្រីអូឃើញហើយក្រមុំក្រេហ្វេរដាប្រាប់ថាចង់មើលរឿងនេះហែខ្ញុំមានទើបចង់ឲ្យខ្ញុំមើលចប់ហើយមើលឲ្យចប់ណាយើងនឹងបាននិយាយគ្នាអមនេះក្រេតមកវិញហើយអូយកំរប់ឡាននៅក្តៅនៅឡើយទេដឹងដល់ហើយណោ
អ្នកណាប្រាប់នាងថាខ្ញុំប្រកល់បងប្រុសខ្ញុំឲ្យនាងនោះអេខ្ញុំមានបានគិតអីឯណាសុំឲ្យពិតទៅចុះណែនាងបានខ្ញុំធ្វើជាបងថ្លៃប្រសើរជាងបងប្រុសនាងទៅចាប់នាងស្រុកស្រែនោះណារឿងបែបនេះគឺត្រូវតែមានអ្វីដោះដូរបន្តិចហើយឯណាឲ្យខ្ញុំមានក្តីសង្ឃឹមសិនទៅតែជាអូយបងកេតជំរាបសួរចាជំរាបសួរមកពីណានឹងកំមកំមគឺទៅដាក់ផ្សារណាបងកេតទៅកែបបួលគ្នាមកសាក់ខោអាវតែយើងតែបងកេតសុខសប្បាយទេហ៎ចាអើចុះបងក្រិតនៃណានៅបន្ទប់សភើខាងលើតោះទៅជំរាបសួរបងប្រុសខ្ញុំសិនទៅចាអើតែបងយល់ថាក្រិតគេមានភ្នៀវនៅខាងលើប្រហែលជាមិនមែនរដាថារដាទៅផ្ទះសិនល្អជាងណាល្អណាស់បញ្ចឹងខ្ញុំជូនទៅអរគុណណាស់លោកគ្រីមិនអីទេចេះតាតាយើងអូយបើកមុខបើកមាត់ដល់ហើយណោះចង់ធ្វើអីចេះរកកន្លែងលាក់បាំងឲ្យវិចិត្រខ្លះទៅនាងកែវសន្តាគារក៏មានចាំបាច់មកផ្ទះធ្វើអីកែវរដាជាភ្នៅរបស់បងបងជាអ្នកអញ្ជើញគេមកមិនតន់ទៅផ្ទះទេវរដាគឺម៉ាក់នាងសួររកណាកំពុងនឹងទៅវិញហើយនេះសភើនៅទីនេះតាចង់យកទៅណាបងឲ្យគេកាប់ទៅរ៉ាដាគេចង់ទៅផ្ទះយូរហើយប៉ុន្តែចៃដន្យខ្ញុំក៏បបួលគេមើលសភើខ្ញុំមិនពាក់ព័ន្ធអីនោះទេលឺម៉ាក់នេះសួររកបើទៅផ្ទះមិនទៀងពេលប្រយ័ត្នម៉ាក់ស្ដីបន្តគាត់បារម្ភគឺគួរតែបារម្ភនឹងហើយប្រុសបបួលមកផ្ទះមកទាំងឈុតសិស្សសាលាមានអារម្មណ៍ច្រើនដល់ហើយណានឹងកើឲ្យសភើមកវិញភ្លាមមកនាងកៅណែទៅផ្ទះវិញទៅខ្ញុំជូនណាមិនអីទេរ៉ាដាដើរទៅខ្លួនឯងបានរ៉ាដាខ្ញុំជួយនាងមកនេះខ្ញុំត្រូវទទួលខុសត្រូវបងកេនបញ្ចឹងខ្ញុំជូនរ៉ាដាទៅវិញសិនហើយស្នេហ៍អតិថានភាគទី1ចាប់តែប៉ុណ្ណេះសូមរងចាំតាមដានទស្សនានៅភាគទី2ដែលជាភាគបន្តសូមអរគុណ